គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះខ្ញុំបងបង្ហាញបងប្អូនពីរបៀបទិញ view YouTube របស់យើងចឹងហើយបងប្អូនចង់បាន view YouTube ដែលឃើញច្រើនដែលគេមើលឃើញច្រើនណាបងប្អូនចឹងហើយបងប្អូនអាចចូលមកធ្វើតាមវីដេអូនេះបានវីដេអូនេះខ្ញុំធ្វើចាប់ពីចុះឈ្មោះទៅគឺបងប្អូនថ្មីក៏អាចចូលទៅមើលបានចឹងហើយកុំឲ្យខាតពេលយូរបងប្អូនចូលទៅកន្លែង Chrome ទាំងអស់គ្នាចូលមក Chrome បងប្អូនសរសេរថាចាក់ follow មកខ្ញុំសរសេរហើយគឺខ្ញុំ tick យកតែម្ដងតមកទៀតចូលដល់កន្លែងនេះគឺបងប្អូនអាចចូល scroll ទៅលើហើយកន្លែងនេះគឺយើងឃើញ Gmail របស់យើងគឺអញ្ចេះគឺយើងចុចលើនឹងមកបន្តមកទៀតចុចលើនឹងទៀតបាទឃើញបែបនេះគឺបងប្អូនឃើញទឹកប្រាក់ច្រើនទេមិនមែនថាលក្ខណៈថាបើសិនជាបងប្អូនថ្មីគឺមានតែ0ដុល្លារទេណាបងប្អូនអត់មានទឹកប្រាក់ទេបើបងប្អូននេះគឺបងប្អូនអាចមើលបានហើយបងប្អូនបើអត់ទាន់មានទឹកប្រាក់បងប្អូនអាចទៅចុចបញ្ចូលទឹកប្រាក់បានបើបងប្អូនដែលមានទឹកប្រាក់ហើយបងប្អូនអាចចូលទៅទិញតែម្ដងអញ្ចឹងហើយខ្ញុំចូលទៅរបៀបបញ្ចូលទឹកប្រាក់មុនតមកទៀតចុចកន្លែងនេះទៀតយើងលឿនទៀតបងប្អូនចុចទៅទៀតបន្តមកទៀតបងប្អូនឃើញកន្លែងនេះឃើញគេដាក់ថាចាប់ពី25សេនដល់1000ដុល្លារបងប្អូនអាចចុចកន្លែងនេះដាក់25សេនក៏បាន1ដុល្លារក៏បានបើ25សេនបងប្អូន0.25អញ្ចឹងមកបន្តមកបង្កើត QR តែម្ដងហើយអញ្ចឹងបងប្អូនឃើញ QR ហើយបងប្អូន scan ទៅដាក់ប្រាក់បានហើយបងប្អូនបើសិនជាបងប្អូនមានទូរស័ព្ទតែមួយបងប្អូន screenshot មួយទៅគឺបងប្អូនយកទៅpaste ចូលកន្លែងបងប្អូន scan ហ្នឹងគឺបងប្អូនអាចដាក់ប្រាក់បានហើយអញ្ចឹងហើយខ្ញុំអត់ដាក់ទេគឺខ្ញុំថយទៅក្រោយវិញគឺកន្លែងដែលបងប្អូនត្រូវទិញសេវាកម្មគឺកន្លែងនេះបងប្អូនកន្លែងនេះគឺបងប្អូនអាចចុច tick មួយណាក៏បានបងប្អូនត្រូវការអ្វីគឺបង tick លើនឹងទៅដូចថា YouTube Facebook អីអញ្ចឹងគឺយើងចុចអាណាចេញអាហ្នឹងបងប្អូនចុចមកវាឃើញកន្លែងលំនេះច្រើននេះខ្សាត់ YouTube ទាំងអស់ Facebook ទាំងអស់អញ្ចឹងបងប្អូនបើមិនជាយើងចុច YouTube គឺយើងឃើញកន្លែងនេះគឺ YouTube កន្លែង category ហ្នឹងបងប្អូននេះឃើញអញ្ចឹងបើសិនជាយើងមិនចុចតែម្ដងគឺឃើញច្រើនលក្ខណៈថាវាឃើញសេវាកម្មច្រើនណាបងប្អូនយើងអាច scroll មើលអញ្ចឹងណាឥឡូវខ្ញុំដាក់លើ YouTube ទិញ view YouTube ឥឡូវខ្ញុំចុចលើ YouTube ហើយយើងមករកមើលថា YouTube view នៅកន្លែងនេះបងប្អូននេះចឹងមកបងប្អូនចុចលើហ្នឹងហើយបន្តមកទៀតបងប្អូនត្រូវការសេវាកម្មមួយណាបងប្អូនចុចលើនេះមកខាងក្រោមហ្នឹងគឺបងប្អូនអាចមើលបានចាប់ពីលើដល់ក្រោមអញ្ចឹងបងប្អូនមានសេវាកម្មជាច្រើនចឹងហើយបងប្អូនខ្ញុំចុចឲ្យលើសាកឲ្យបងប្អូនមើលតែម្ដងបន្តមកទៀតបងប្អូនឃើញកន្លែងនេះគេត្រូវការ link បងប្អូនទៅកន្លែង link កន្លែងហ្នឹងគឺត្រូវការ link តែម្ដងបងប្អូនអាចទៅចូលទៅក្នុងវីដេអូរបស់បងប្អូនមើលថាបងប្អូនចង់ដាក់លើវីដេអូមួយណាឥឡូវខ្ញុំសាកក្នុង YouTube ចាប់ follow តែម្ដងខ្ញុំសាកបងប្អូនមើលឥឡូវខ្ញុំសាកទៅលើវីដេអូនេះតែម្ដងឥឡូវនេះគឺយើងចុចទៅលើវីដេអូហ្នឹងមកនេះវីដេអូនេះបងប្អូនខ្ញុំចុចលើហ្នឹងមកបន្តមកទៀតបងប្អូនមើលឃើញឃើញកន្លែងនេះគឺមានកន្លែង share បងប្អូននេះកន្លែង share នេះគឺយើងចុចលើហ្នឹងមកបន្តមកទៀតគឺឃើញកន្លែង copy link ដល់មកយើងចុចលើនឹងតែម្ដងហើយបន្តមកទៀតយើងចុចទៅpaste នៅកន្លែងដែល account របស់យើងចេះមកបន្តមកទៀតបងប្អូនអាចដាក់ចំនួនបងប្អូនចង់ដាក់ប្រមាណ 1K ឬ 2K អញ្ចឹងគឺស្រេចទៅលើបងប្អូនទេខ្ញុំដាក់សាក 1K មើលដាក់ 1K មិនដាក់ 1K ណាបងប្អូនដាក់1000សរសេរ1000មិនត្រូវណាបងប្អូនហើយបន្តមកយើងពិនិត្យមើលថាគ្រប់គ្រាន់អស់ហើយឬនៅត្រឹមត្រូវអស់ហើយឬនៅ តែដែលយើងចង់បានឥឡូវបើសិនជាត្រឹមត្រូវអស់ហើយបងប្អូនចុច submit កន្លែងនេះមកគឺរួចជាការស្រេចនឹងចេញវិក័យប័ត្រឲ្យយើងមើលថាយើងទិញស្អីស្អីខ្លះអញ្ចឹងបងប្អូនយើងវាមានទឹកប្រាក់សល់ទិញអស់ប្រមាណទិញសេវាកម្មអ្វីគឺលោតឲ្យយើងដូចយើងទិញអឺអីវ៉ាន់តាមផ្សារអញ្ចឹងអញ្ចឹងហើយខ្ញុំបង្ហាញបងប្អូនពីប៉ុណ្ណឹងគឺខ្ញុំអត់ដាក់ទេគឺ view ខ្ញុំមានហើយអញ្ចឹងណាបងប្អូនអញ្ចឹងហើយបងប្អូនអាចធ្វើតាមនេះបាននឹងប្រកាសបានបងប្អូនធ្វើបាន100%ទាំងអស់គ្នាណាបងប្អូនបើសិនជាមានចម្ងល់បងប្អូនអាចតាក់ទងមក admin តាមក្រោយឬតាម Telegram តាម account ក៏បានដែរបងប្អូនណាអញ្ចឹងហើយបងប្អូនអរគុណជម្រាបលា bye bye.